ម៉ត់ល្អបាទជំរាបសួរបងហ្នឹងហើយបងអាម៉ាស៊ីនហាន់បានយកឲ្យម៉ួយឲ្យគាត់តេស្តហាន់មើលទៅម៉ត់ល្អដល់នេះចាគេហាន់អាមុខលើហើយអាមុខក្រោមកម្រិតនៃម៉ត់វាល្អម៉ត់ល្អខ្ញុំលក់បាន2គ្រឿងហើយសល់មួយគ្រឿងទៀត បាទបងបាទបាទអរគុណបានផ្ញើវីដេអូឲ្យបង បាទម៉ាស៊ីនច្រាំស្មៅស៊េរីថ្មីបាទចូលមកដល់ហើយបាទស៊េរីនេះកបិត8បាទស៊េរីនេះកបិត8ដែកក្រាស់ក្រាស់បាទដែកក្រាស់ក្រាស់កន្លែងច្រកវាចេញនោះមាន2ខាងលើមួយខាងក្រោមមួយបាទខាងលើបងប្អូនដែលធ្វើរាងវែងវែងគ្រើមគ្រើមយើងដាក់ខាងលើនោះទៅយើងដកស្ទះវានឹងចេញទៅបាទនឹងស្ទះនោះបាទហូតវាចេញទៅមានកន្លែងហូតចេញបាទហើយបើចង់ឲ្យម៉ត់បាទ ចង់ឲ្យម៉ត់យើងបិទអាស្ទះហ្នឹងដូចក្នុងវីដេអូអញ្ចឹងហើយយើងមកប្រើអាកបិតសាប់ខាងមុខនេះទៀតបាទបាទកបិតគឺសាប់អូសាប់សាប់ល្អកបិតនេះបាទមានអាថ្មិញអាណាបាតក្រោមនោះពីរជាន់បាទហើយអាណាចំហៀងហើយនឹងអាថ្មិញកដោបនេះទៀតហើយនឹងអាលាស់លាស់វានេះទៀតបាទលាស់លាស់នេះសម្រាប់វាយទៀតបាទថ្មិញសេរីនេះល្អបាទនឹងសម្រាប់ ចេញទៅម៉ត់ហ្មងបាទម៉ត់ខៃហ្មងបាទបាទបើចង់ឲ្យម៉ត់ខ្លាំងយើងបិទស្ទះខាងលើហ្នឹងយើងប្រើខាងក្រោមនេះទៅបាទបើចង់ឲ្យគ្រើមយើងបិទអាស្ទះខាងក្រោមយើងប្រើអាលើបាទអញ្ចឹងតម្រូវការយើងពីរមុខបាទហើយលេខហើយដែកវាក្រាស់ក្រាស់នេះមើលដែកវាក្រាស់ក្រាស់បាទ5លីដែកវាកម្រាស់វា5លី5មីលីម៉ែត្របាទបាទហើយលេខនេះយើងប្រើដដែលបាទលេខខាងនេះកាច់មកខាងហ្នឹងគឺលេខម៉ត់ដដែលបាទ បាទសេរីថ្មីនេះល្អកបិត8បាទដៃក្រាស់ក្រាស់ងាយស្រួលបងប្អូនយកទៅប្រើបើកស្ទះបាទបើកស្ទះមើលកបិតបាទនេះកបិតវាបាទកបិត8បាទសេរីចាស់លើកលក់លើកទី1 4 4បន្ទាប់មក5 6ឥឡូវឡើងដល់8ហើយបាទកបិត8បាទនេះបាទគៀបគៀបទៅកាត់កាត់ទៅច្រាមបាទច្រាមនៅមានវាមានកន្លែងស្ទះសម្រាប់យើងបិទបើកសម្រាប់ឲ្យយើងគ្រើមអីយើងមិនបាច់យើងមិនបាច់ដាក់ចូលអាកបិតសាប់នេះទេតែបើចង់ឲ្យម៉ត់ខ្លាំងអីយើងដាក់ចូលកបិតសាប់នេះទៅចេញទៅម៉ត់ខៃហ្មងបាទបាទកម្រាស់ដែកវាក្រាស់ក្រាស់សេរីថ្មីនេះបាទសេរីថ្មីងាយស្រួលប្រើមើលដែកវាក្រាស់ក្រាស់កបិតវាក៏ក្រាស់ក្រាស់ដែរ ចង់ឲ្យបាទចង់ឲ្យគ្រើមអីយើងដាក់ស្ទះនឹងចូលចង់ឲ្យគ្រើមយើងដាក់ស្ទះនឹងចូលផ្លុកទៅបាទអញ្ចឹងវាអត់ឆ្លងកាត់ចូលទៅក្នុងកបិតសាប់ទេអញ្ចឹងវាគ្រើមចេញទៅមកប្រហែលជាមួយថ្នាំងដៃមួយថ្នាំងដៃបាទហើយបើចង់ឲ្យម៉ត់យើងបកស្ទះនឹងចេញទៅឲ្យវាចូលបាទហើយយើងបិទអាស្ទះលើបាទវាមានស្ទះលើនឹងមួយទៀតសេរីថ្មីយើងអាចដកចេញដកចូលបានយើងធ្វើពីមុខ ចង់បានឲ្យគ្រើមអីយើងដាក់លើនឹងទៅបាទចង់ឲ្យម៉ត់យើងបិទស្ទះដើម្បីឲ្យវាហូរចូលក្នុងមកកម្រាស់ដែកវាក្រាស់ក្រាស់បាទកម្រាស់ដែកវា5លីពាក់ម៉ាស៊ីន20សេះច្រៀងបាទ20សេះតូតូច្រៀងបាទកង់ធំធំកង់មានបដាងកង់មានបដាងងាយស្រួលមានចតុលមានអី។